ជម្រាបសួរលោកគ្រូអ្នកមីងទាំងអស់គ្នាឥឡូវនេះខ្ញុំធ្វើដំណើរទៅព្រះអង្គជ័យព្រះអង្គចោមចាកុំភ្លេចទស្សនាព្រះអង្គគ្នាណាចានេះព្រឹកព្រលឹមហើយម៉ោង 8 ជាងហើយចាឥឡូវធ្វើដំណើរទៅហើយអំទីពឹងអីនេះអូតាមផ្លូវឲ្យស្ងាត់ហើយឥឡូវរៀនក្តៅបន្តិចទៀតដល់ផងមិនសោះក្រុមសៀមរាបញ៉ាលឺអីរំដួលណាការរំដួលចាThank you.
ងការនេះខ្ញុំចេញទៅវិញហើយចាខំផានមកបាត់ទិញខ្ញុំទីតាមានរបៀបប៉ុណ្ណឹងដែរចាំមកពីមុនជាបត់ទៅតតចេញមកវិញហើយចេញមកពីវត្តវាចាឥឡូវមកដល់តាមវិញហើយចាតោះដើរដើរសិនណាដើរដើរទៅតាមផ្លូវណាតោះចឹងទៅណាបងដើរណាចាមើលណានៅខាងក្រៅចាក្នុងសៀមរាបចាមានស្អីខ្លះចាស្អីខ្លះមកនេះអូ Starbucks ឲ្យយកមក Starbucks ហ្នឹងខ្លាំងខ្លាំងខ្លាំងអូមានការឈូកដោះអីចេញមកអញ្ចឹងឡយហើយមានផ្ទះចាអូជួថតផ្ទះនេះជាមួយសិនចាសួស្តីឆ្នាំថ្មីអូតែគេឡយឡយហ្នឹងក្រោមចាសួស្តីឆ្នាំថ្មីរូបខ្លាចាថ្ងៃនេះខ្ញុំទៅសិនមើលបងប្អូនចាធ្វើរបៀបឲ្យបងប្អូនមើលទាំងអស់គ្នាអូយមើលសួនច្បារមើលទៅគឺស្អាតមែនចាស្អាតហើយ